អគុណយ៉ាងណាក្តីក៏នៅតែមានតារាចម្រៀងជាបន្តសិតតែជាតារាជំនាញកំពូលកំពូលយ៉ាងណាដែរបងស្រីបាទចាសម្រាប់រាត្រីដ៏មហោឡារឹកថ្ងៃជ័យមង្គលនៃគូស្វាមីភរិយាថ្មីថ្ងៃនេះពិតជាថ្ងៃដែលវិសេសវិសាហើយក៏ជាមានន័យថាសម្រាប់គូស្វាមីភរិយាគឺបានវត្តមានដ៏ខ្ពង់ខ្ពស់របស់អាដាមលោកជំទាវភញើកិត្តិយសលោកលោកស្រីនៅនាងកញ្ញាបានអញ្ជើញចូលរួមយ៉ាងច្រើនកកចាសម្រាប់ថ្ងៃនេះគឺទាំងគូស្វាមីភរិយាថ្មីព្រមទាំងមាតាបិតាខាងកូនកំឡោះនិងកូនក្រមុំពិតជាមានក្តីរំភើបចាពីព្រោះឃើញថាសម្រាប់ពេលនេះព្រមជាមួយនឹងតារាចម្រៀងល្បីល្បីនៅក្នុងព្រះរាជាណាចក្រកម្ពុជារបស់យើងក៏បានចូលរួមអញ្ចឹងសម្រាប់កម្មវិធីនៅរាត្រីនេះពិតជាវិសេសវិសាលខ្លាំងមែនទែនពិតជាពិសេសវិសាលមែនទែនដោយសារក្នុងរាត្រីនេះគឺមានតារាចម្រៀងសុទ្ធតែល្បីល្បីថ្នាក់កំពូលកំពូលនៃព្រះរាជាកម្ពុជាបានចូលរួមនៅក្នុងពិធីមង្គលជ័យនេះដើម្បីអបអរសាទរនិងកំដរនៅបរិយាកាសព្រមទាំងឲ្យពរជ័យសិរីមង្គលដល់គូស្វាមីភរិយាថ្មីនៅក្នុងរាត្រីនេះខ្ញុំបានមានកិត្តិយសនៅតារាចម្រៀងឆ្នើមមួយរូបដែលកំពុងតែមានប្រជាប្រិយភាពផងដែរគឺបទចម្រៀងបើកបើកអូបាទជាបន្តសូមគោរពអញ្ជើញលោកកាមេរ៉ាសេរីមុនអញ្ជើញមកកាន់វេទិកាដើម្បីបោះសាយបទចម្រៀងមកសូមគោរពអញ្ជើញអញ្ញាតគ្រប់ជំរាបសួរអាដាមលោកអញ្ញានិងលោកជំទាវពីកិត្តិយសទាំងអស់ដែលបានជើញចូលរួមក្នុងកម្មវិធីមង្គលការរបស់ប្អូនស្រីរបស់អ្នកអញ្ញានៃនវត្រាខ្ញុំមានកិត្តិយសមែនទែនថ្ងៃនេះបានចូលរួមនៅក្នុងកម្មវិធីនេះហើយក៏មានបទចម្រៀងជូនជាចំណងដៃផងដែរស្រីពីចំងាគួឲ្យស្ដាយស្ដាយជាប់ក្នុងចិត្តខំងើពីព្រឹកទល់យប់ងងឹតស្នេហ៍ដល់កម្រិតចិត្តពងប្រាថ្នាមើលហើយមើលទៀតបងខំឆ្លៀតគុណភត្រាស្នេហារីស្រដូចកាអើយចិន្តាមានបងណោះលិនជូមីបងអាសូរីមផងដែលសងលើពើអង្គុយលេងក្បែរបងអួតចិត្តបងគួចប្រងលួចគួចហើអូននាងស្ងៀមមិនហ៊ានចេញក្រៅតាថ្ងៃណាទៅទៅបើមេតាសូមអូនអណិតដល់ដួងចិត្តដែលប្រាថ្នាមេត្តាដាក់ទានស្នេហាដល់រីមរាណានួនល្អ
ាបងអាសូរីផងដែលសងលើពៅអូនអង្គុយលេងក្បែរចិត្តបងគួចប្រុងលួចគួចហើអូននាងស្ងៀមមិនហ៊ានចេញក្រៅតាថ្ងៃណាទៅគឺពៅមេតាសុំអូនអានិតដល់ដួងចិត្តដែលប្រាថ្នាមេត្តាដាក់ទានស្នេហាសូមអញ្ញាតគ្រប់អរគុណដល់ភ្ញៀវកិត្តិយសទាំងអស់គ្នាហើយនៅវគ្គបន្តទៀតយើងនឹងមានបទពិសេសទៀតប៉ុន្តែពេលនេះសូមលាក់ទុកសិនតិចទៀតជួបគ្នាម្ដងទៀតអរគុណ